សិតតែរូបផ្កាកុលាបអីណាខ្ញុំនេះស្អប់ណាស់អ្នកដាក់រូបផ្កាកុលាបនេះអញ្ចឹងចាំមើលតែនៅក្នុងហ្គេមហ្នឹងដឹងគ្នាហើយ អញអស់និយាយមក អស់និយាយយ៉ាងម៉េចចាំមើលតិចទៀតទៅដឹងគ្នាហើយ តោគេដឹងអស់ហើយ ហើយកន្លែងនេះហ្នឹងកំពុងតែស៊ីសត្វហ្នឹងគេប្រុងមកលួចលួចយ៉ាងម៉េចប្រូរបស់ខ្ញុំកំពុងវាយមួយថ្ងៃហើយមកចង់លួចរបស់គេយ៉ាងម៉េចចុយកូននេះលេងខូចតែយើងបាច់ខ្វល់ទេយើង clear minion ហ្នឹងបែបធម្មតាកន្លែងនេះហ្នឹងគេហក់មកហើយខ្ញុំហ្នឹងក៏ជូនតាមបំណងរបស់គេទៅហើយបំណងនោះគ្មានអីច្រើនទេចឹងគេថាហា sled មួយបន្ទាប់ពីស៊ីអពិសិឡុងហើយយើងក៏មកជួយ hyper យើងហ្នឹងបែបធម្មតាគេថាជួយស៊ីតថលអីតិចតួចនេះតែទៅហើយបន្ទាប់ពីយើងស៊ីហើយហ្នឹងយើងក៏ត្រឡប់មកកាន់មហា lane យើងវិញគឺថាកន្លែងនេះនោះដូចជាបាត់សមោរបស់ស៊ីឡុងហើយខ្ញុំហ្នឹងក៏ទៅ clean minion បែបធម្មតាយើងទៅកាប់ចូលកាប់ឡើងហ្នឹងមកទូក្រោយមកហ្នឹងស្រាប់តែឃើញគេអឺតកលើមកវិញកន្លែងនេះចង់និយាយថាអឺតអីអឺតចោះសំខាន់នេះខ្ញុំអាស៊ីអាសត្វនេះហ្នឹងដើម្បីយក level 6កន្លែងនេះហ្នឹងក៏បាន level 6ល្មមហើយមើលទៅកាន់ស៊ីឡុងនោះទើបតែបាន level 4ទេអាណិតគ្នាមែនតើហើយឈុតឆាកប្រយុទ្ធរបស់យើងហ្នឹងបានឃើញទៀតនៅកន្លែងនេះហ្នឹងស៊ីឡុងនេះគេបើក skill គេចាប់ផ្ដើមមកហើយយ៉ាចាក់ចុះចាក់ឡើងឲ្យចង់តដៃជាមួយសមត្ថកិច្ចឯ brother កន្លែងនេះហ្នឹងក៏ជូនតាមសំណពរដែរនេះកន្លែងនេះហ្នឹងសិតតែ flick ទៅវិញហើយចាក់ skill ទី2មួយបោះចុះបោះឡើងហ្នឹងកាប់គេខុសទៀតមានអីគេដេញចាប់រយហើយអាដេញចាប់ខ្លួនឯងហ្នឹងមកភ្ជុំមិនងុំហ្នឹងហៅការីណាមកទៀតមានអីយេប៉ិនេះហ្នឹងក៏មកតាមឃើញបំណងឃើញឈាមខ្ញុំឡូហ្នឹងចង់ធ្វើស៊ីអ្នកនាងត្រៀមយកលុយវិញទៅចង់ផ្លឹប ហើយបន្ទាប់ពីយើងមកយកឈាមវិញហ្នឹងស៊ីឡុងក៏គេបានងើបមកវិញដូចគ្នាដែរហើយកន្លែងនេះហ្នឹងគេប្រុងបុកផ្ទះមានអីខ្ញុំបាយរៀងលោឈាមនេះគេចង់បកមកវិញអីកន្លែងនេះមិនមានតែផ្ទះទេ brother ត្រៀមខ្លួនទៅអញ្ចឹងកន្លែងនេះ skill ទៅ2 1 2 3ចូលក្នុង turret ចាក់ចុចឡើងងាប់មួយហើយរៀងថ្ងៃក្រោយឲ្យខ្ញុំក៏ងាប់តាមគេទៅ ហើយពីកើតមកវិញហ្នឹងក៏មកជួយ Hyper ឡាយនេះហ្នឹងមកយក Turtle មានអីប៉ះគ្នាគេនោះក៏មកស៊ីឡុងហ្នឹងក៏មកទៀតហើយខ្ញុំក៏ជួយវាយទៅហើយកន្លែងនេះហ្នឹងចាក់ចុះចាក់ឡើងហ្នឹងបាន double kill គេដែរងាប់នេះហើយកន្លែងនេះហ្នឹងសល់កាក្រាមួយមានអីវាយអីពាក់នោះ flick រត់ទៅហើយខ្ញុំនេះក៏មានជីវិតរស់រានមកវិញចឹងមកអញ្ចឹងបានថាអ្នកទាំងអស់គ្នាក្នុងនាមយើងហ្នឹងជា XP lane មួយហ្នឹងយើងត្រូវធ្វើម៉េចបង្កើតសមត្ថភាពឲ្យគ្នាយើងព្រោះថាគ្នាយើងពេលខ្លះ hyper គាត់អាចពឹងមកលើយើងហើយ team យើងហ្នឹងក៏អាចពឹងមកលើយើងដែរតែយើងនឹងបាក់ស្បាតរបស់គេហ្នឹងគឺថាគ្នាយើងហ្នឹងក៏រៀងបាក់ទឹកចិត្តវាយគេឡើងកានប្រយហើយបន្ទាប់មកហ្នឹងកន្លែងនេះស៊ីឡុងក៏ឃើញខ្ញុំហ្នឹងដាក់ skill ទី4ហ្នឹងមកប្រយអីយ៉ាកន្លែងនេះហ្នឹងចង់វាយមួយស្មើឯ bro ខ្ញុំក៏ជូនតាមសំណពរដែរនេះមានអីគួរខ្លាចផ្លឹប ម៉ែឈឺអត់ បន្ទាប់ពី lane របស់យើងនឹងទទួលបានជោគជ័យដល់វគ្គយើងនឹងមកជួយ team របស់យើងម្ដងកន្លែងនេះនឹងមកជួយវាយជាមួយនឹង Leslie សង្សាររបស់ស៊ីឡុងនឹងឯង យើងមិនជឿឯងទេ ហើយបន្ទាប់ដើរជួយគេមិញហ្នឹងក៏មកជួយកន្លែង lane យើងវិញដោយសារពាក់ស៊ីឡុងនេះមុខសញ្ញាដូចអត់ស្រួលเลยអ្នកមុខនុយដូចចង់គាស់ផ្ទះល្មិចទេហើយកន្លែងនេះហ្នឹងក៏មកជួយជូនបំណងគាត់ម្ដងទៀតទៅមានអីដាក់ skill កន្លែងនេះបាច់ប្រើ skill ទី3ទេងាប់តែម្ដងទៅបន្ទាប់មកហ្នឹងបាន lord ទី1ហ្នឹងក៏យើងបុកបានបណ្ដល់ turret ធំរបស់គេកន្លែងនេះហ្នឹងទៅដល់ lock enemy ហ្នឹងបាន double kill មានអីជាងថាយើងឈ្នះដោយសន្តិភាពតែម្ដង Complete follow for more.